Good afternoon, everybody. Welcome back to the English My Class 595. Today, I will tell you 10 words and sentences around us in English My. But, Sayuan, so today, Kongkong, Tiang Oknia, Som Swakum, Mokantana, Pisa Onkle Khmer, Pramroy Kao Sopram,ថ្ងៃនេះលោកគ្រូបន្តមេរៀនអំពី10ពាក្យនិង10ប្រយោគជាពាក្យនៅជុំវិញខ្លួនយើងជាភាសាអង់គ្លេសខ្មែរប៉ុន្តែមុនទៅដល់នៃការសិក្សានៅមេរៀននេះសូមជួយចុចពាក្យជាវឬចុចពាក្យ Subscribe ដល់ Channel YouTube របស់លោកគ្រូម្នាក់មួយផង Let's go everybody ចឹងការពិភាក្សាទី1យើងរៀនដល់លេខ10ឥឡូវយើងបន្តពីលេខ11លេខ11អានថា market market ថ្នាក់ពាក្យជានាមប្រែថាផ្សារឧទាហរណ៍ she go to market every morning she go to market every morning ប្រែថានាងទៅផ្សារជារៀងរាល់ពេលព្រឹកចឹង market m a r k e t អានថា market ថ្នាក់ពាក្យជានាមប្រែថាផ្សារអូខេឥឡូវយើងទៅមើលពាក្យទី12ទាំងអស់គ្នាអានថា hospital hospital hospitalHospital អានថា hospital ថ្នាក់ពាក្យជានាមប្រែថាមន្ទីរពេទ្យឧទាហរណ៍ he stay in hospital a week ago he stay in hospital a week ago ប្រែថាគាត់ស្នាក់នៅមន្ទីរពេទ្យមួយសប្តាហ៍មកហើយម្ដងទៀត hospital ថ្នាក់ពាក្យជានាមប្រែថាមន្ទីរពេទ្យពាក្យទី13អានថា book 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 ថ្នាក់ពាក្យជានាមប្រែថាសៀវភៅ book ថ្នាក់ពាក្យជាកិរិយាសព្ទប្រែថាកក់ទុកកក់អីវ៉ាន់កក់ទំនិញផ្សេងៗណាឧទាហរណ៍ I like reading booksI like reading books ប្រែថាខ្ញុំចូលចិត្តការអានសៀវភៅ I book my new car last Monday ខ្ញុំបានកក់ឡានថ្មីរបស់ខ្ញុំកាលពីថ្ងៃច័ន្ទមុនពាក្យទី14អានថា phone phone ប្រកបជាមួយនឹងអក្សរ P H O N E អានថា phonephone ថ្នាក់ពាក្យជានាមប្រែថាទូរស័ព្ទឧទាហរណ៍ my phone made in japan my phone made in japan ប្រែថាទូរស័ព្ទរបស់ខ្ញុំផលិតនៅប្រទេសជប៉ុន my phone made in japan ចឹងម្ដងទៀតពាក្យ phone ថ្នាក់ពាក្យជានាមប្រែថាទូរស័ព្ទពាក្យទី15អានថា printer printer p o r i n t e r ថ្នាក់ពាក្យជានាមប្រែថាម៉ាស៊ីន print ណាអានថា printer ឧទាហរណ៍ I use my printer every work day I use my printer every work day ប្រែថាខ្ញុំប្រើម៉ាស៊ីន print គេខ្ញុំប្រើម៉ាស៊ីន print ហ្នឹងរៀងរាល់ថ្ងៃធ្វើការអូខេអញ្ចឹងពាក្យ printer ប្រែថាម៉ាស៊ីន print ពាក្យទី16អានថា car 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 ប្រកបជាមួយនឹងអក្សរ c a o ឬក៏ c a r ថ្នាក់ពាក្យជានាមប្រែថាឡាន
อุติฮอสีแฮเอค่าสีแฮเอค่าเนียงเมียนล้านมวยเบียค้าปลายท้าล้านดับปรำปีอ่านท้ารีฟริกเจเรเตอร์รีฟริกเจเรเตอร์รีฟริกเจเรเตอร์ถนัดเบียจีเนียมปลายท้าตู้ตะกออุติฮอ I don't havea refrigerator I don't have a refrigerator ប្រែថាខ្ញុំមិនមានទូទឹកកកទេចឹងពាក្យ refrigerator ឋានៈពាក្យជានាមប្រែថាទូទឹកកកអូខេឥឡូវយើងមើលពាក្យទី18អានថា laptop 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 ឋានៈពាក្យជានាមណាអសអនតំណាងឲ្យ noun បានន័យថានាមអញ្ចឹង laptop ប្រែថា computer គេ computer ណា laptop computer ដាក់លើផ្លូវណាអូខេអញ្ចឹង my laptop is old my laptop is old computer របស់ខ្ញុំហ្នឹងគឺចាស់គឺចាស់ណា19 bytes ពាក្យ bytes ស្មើនឹងពាក្យ bicycle ឋានៈពាក្យជានាមប្រែថាកង់ឧទាហរណ៍ My first son likes his bike My first son likes his bike ឬក៏ bicycle កូនប្រុសច្បងរបស់ខ្ញុំចូលចិត្តកង់របស់គាត់អញ្ចឹងពាក្យ bike គេ bike ឬក៏ bicycle ឋានៈពាក្យជានាមប្រែថាកង់អូខេឥឡូវទៅមើលពាក្យចុងក្រោយគេទី20គឺពាក្យ motorbike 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 គេ motorbike ឋានៈពាក្យជា noun ណាជានាមប្រែថាម៉ូតូឧទាហរណ៍ my motorbike made in japan my motorbike made in japan ម៉ូតូរបស់ខ្ញុំផលិតនៅប្រទេសជប៉ុនអូខេអញ្ចឹងការសិក្សា10ប្រយោគនិង10ពាក្យដែលជាពាក្យនៅជុំវិញខ្លួនរបស់យើងនៅក្នុងភាគទី2នេះលោកគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមកូនកូនទាំងអស់គ្នារងចាំតាមដានទស្សនានៃវីដេអូភាគក្រោយទៀត I want to say goodbye bye bye for now thank you for your watching my video